មាន friend មួយអត់ទេមានបងណាទេអញ្ចឹងអឺមានអីគាត់ធ្វើគាត់ខ្លាំងយកចាស់មកមកអានណាមកមកចូលលេងទៅដល់ជួមកបាក់ទេគាត់មានចាំទៅបាក់ទេយេយេយេកាលមកកាលវិញមកទៅជួនេះមកអត់ទេណណណកាលងៃប៉ណាចាំយេថាយេណណមកកាលនេះ
យាយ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 កានេះមកកានេះនេះនេះថយថយនេះទីជើងណ៎អត់ទីជើងមកកានេះមកឲ្យត្រង់ត្រង់ជួរមកយាយកានេះខិតត្រង់ទៅយាយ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 ខិតតែមកទៅឲ្យឯងអត់អត់ស្មានលាក់អត់ទេហើយហើយយាយហ៎អីសោប៉ុណ្ណឹងអត់ទៀតហើយនេះអត់កោតហើយហើយតាអត់កោហើយអឺចាំចាំមកយាយនេះកោហើយហើយលេងឯហ្នឹងមិនសក់បានមិនឲ្យកោទៀតទៅកោហើយឯហ្នឹងតើតើចាំអ្នករៀនមករៀនមកអស់ហើយអ្នកមករៀនយើងតែប៉ុណ្្នឹងឯងឥឡូវមកបន្តនេះចូលនេះយ៉ាងឡានេះយើងចូលវគ្គស្អែកទៅទេប៉ុន្តែនេះរៀបចំកិច្ចការស្អែកហើយពួកស្អែកយើងចាប់ផ្ដើមបោះសាលាបុត្រសាលាហើយនេះពុទ្ធជាសាមណេរ7ថ្ងៃហើយមានការផ្សេងផ្សេងខ្លះកោហើយទៅមិញខ្លះក៏អត់កោនេះយើងកោហើយអញ្ចឹងនៅតិចនិយាយនេះមុននឹងចាប់ដើមបំពេញនៅកិច្ចកាត់កោកេសាឥឡូវយើងនិយាយខ្លួនមកបាយគុំប្រពុតតិចសិនចាំយើងតាមពេញកិច្ចទីក្រោយគឺយើងមានសុពុតជាប្រធានទាំងឡើយនេះយាយនិយាយបោកឈរមកយើងបោកឈរឲ្យបែរមុខមករកសុពុតរបស់គ្នាយើងនមស្ការសង្ខេបខ្លីឲ្យចាំយើងចាប់ផ្ដើមបំពេញកិច្ចយើងសូមអនុមោទនាចាំថ្ងៃនេះជាថ្ងៃអង្គារ700ខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី30ខែមេសាឆ្នាំ2024លាល្ងាចនេះយោគីវចរទាំងឡាយបានមកជួបជុំគ្នានៅសញ្ញាគារស្ថានសប្រមចារីហើយនឹងរៀបចំបំពេញនៅកិច្ចនៃការកោកាត់កេសាដើម្បីបំពេញនៅនេកមធរនឹងការសាងសន្សំនៅឧបនិស្ស័យប្រព្រឹត្តនៅព្រហ្មចរិយធរឲ្យបានពេញបរិបូរណ៍ឋិតនៅក្នុងវេលាឱកាសនេះក៏សូមរតនាអស់ពពួកទេវបុត្រទេវធីតាបុព្វការីជនទាំងឡាយក៏ដូចជាសកទេវរាជជាស្ដេចទេវតាទេវតាដែលឋិតនៅ
យន់ចតុមហារិជការដែលមានពពួកទេវតាទេវបុត្រទាំងឡាយទេវតីតាទាំងឡាយមានរុក្ខទេវតាអាកាសទេវតារាមទេវតាទេវតាដែលស្ថិតនៅក្នុងឆកាមាវចរសួគ្រប់ព្រះអង្គក៏ដូចជាព្រហ្មលោកទាំង16រូបព្រំទាំងឡាយ4ក្តីក៏សូមប្រសិទ្ធាននៅទីសញ្ញាគារស្ថានសប្រមចារីដើម្បីត្រេកអរអនុមោទនាហើយរួមគ្នានមស្ការចំពោះព្រះរតនត្រ័យដែលមានព្រះពុទ្ធបដិមាគង់ជាអធិបតីក្នុងទីនេះដើម្បីយកឧបនិស័យបន់រៀងរៀងខ្លួនហើយក៏សូមឲ្យបានជានិស័យនៃការរួចចាក់ទុកទាំងអស់គ្នាកំបីខាតឡាយអនុមោទនានមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សាវន្តិមិចេតយំសម្ពាំងសម្បឋានេសុបតន្ថេតំរៃពុទ្ធំពុទ្ធរូបំសកលំសតិអិជេវមច្ឆន្តនមាសណៃយំនមាសមានោរតនន្តយំយំកិសាទាំងវិបលំអលតំតាសានុភាវេនហតានតរៃយោដោយអនុភាពនៃកិរិយាអ្នកមាសកាថ្វាយបង្គំសូមឲ្យកំចាត់បងនៅទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកចូលឲ្យវិនាសទៅកំបីមានសេះសល់ឡើយអនុមោទនាចឹងយើងសង្ខេបប៉ុណ្ណេះចុះណាណាគួយតាមកៅអីរៀងខ្លួនវិញចឹងឡើយនេះយើងចប់កិច្ចមស្ការដោយសេចក្តីសង្ខេបរួចរាល់ហើយហើយនោះមិនទៅនៅខាងនោះវិញមកខាងនេះជុំគេផងមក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 គ្រួសារនេះមកនេះនេះនេះធ្វើអីនេះនេះសន់មកនេះមកមកគ្រួសារនេះមកតិចទៀតជួយកាត់កោសក់ទៅអីហ្នឹងដល់អឺចឹងនៅវេលានេះយើងចាប់ផ្ដើមបំពេញកិច្ចហើយមុននឹងបំពេញកិច្ចកាត់កោប្រកាសាដើម្បីបំពេញនៅនៃគណៈធម៌នៃគណៈធម៌មានន័យថាការបួសចិញ្ចាក់នៅគ្រឿងជាប់ចង្កាក់គ្រឿងកង្វល់ផ្នែកខាងក្រៅដើម្បីប្រព្រឹត្តព្រហ្មចរិយាធម៌ចាប់ថ្ងៃនេះសត្វតែមានបន់គ្រប់គ្នាហើយបានមកទីនេះហើយបានមកបំពេញកិច្ចនៃការបួសនឹងថាបួសរយៈពេល7ថ្ងៃនេះក៏ដោយក៏មានឧបនិស្ស័យដោយប្រពុតលោកត្រាស់ដឹងឡើងគឺគាត់បានសាងសន្សំបុណ្យបារមីរហូតគ្រប់សាងខ្លួនព្រះអង្គទៅជាបុគ្គលដ៏អស្ចារ្យហើយចំណងសត្វលោកហើយយើងមានឧបនិស្ស័យមិនទាន់បានរួចចាក់ទុកប៉ុន្តែបានស្ដាប់នៅព្រះធម៌
ដែលជាព្រះសង្ឃមជាគ្រឿងបំភ្លឺផ្លូវយើងឲ្យបានរកដំណើរជាចាក់ទុករបស់គ្នាយ៉ាងទៀតយើងបានកើតជាមនុស្សជាលៀបដល់ប្រសើរដែលសត្វដតីបានដោយចម្រជាងយើងបានកើតជាមនុស្សហើយយើងមិនមកវិញលើកភ្លើននៅក្នុងលោកដីនេះយើងបាននាំគ្នាមកអង្គុយជុំគ្នាក្នុងទីនេះសត្វតែមានឧបនិស្ស័យរួមគ្នាក្នុងការសាងពីមុនមកហើយឥឡូវនេះគឺយើងបានបំពេញបុណ្យកុសលបន្ថែមទៀតដែលយើងបានជ្រះថ្លាក្នុងការសិក្សាប្រតិបត្តិនិងការលះបង់នៅកេសាទាំងឡាយដើម្បីបូជាចំពោះគុណព្រះរតនត្រ័យអញ្ចឹងការបួសនេះគឺជាការកម្រអញ្ចឹងយើងអ្វីដែលក្រយើងកំពុងតែធ្វើឲ្យមានហើយអញ្ចឹងគឺជាភាពមួយដ៏ប្រសើរអញ្ចឹងព្រមចារ្យៈធម៌ព្រះនិព្វានក៏គាត់បានបើកហើយបង្ហាញហើយនៅទីយើងគ្រប់គ្នាត្រូវការដើរហើយដើរទៅដើរដោយដោយទៀនដើរដោយសិលដើរដោយទីវនាឥឡូវនេះយើងដើរមកដល់ណាហើយដើរមកដល់ទីវនាហើយមានអីជាគ្រឿងប្រព្រឹត្តព្រហ្មចរិយៈធម៌អញ្ចឹងបានបួសនេះគឺជាព្រហ្មចរិយៈធម៌ដល់ប្រោប្រសាហើយជាការសាងនៅនៃកម្មធម៌បារមីនៃកម្មបារមីជាការជួយបួសអញ្ចឹងគ្រប់យ៉ាងទាំងអស់ដែលយើងបានបំពេញនេះសុទ្ធតែជាហេតុជាបច្ច័យនៃការសាងបុណ្យកុសលដើម្បីសុខបច្ចុប្បន្នផងដើម្បីជាហេតុជាបច្ច័យដើម្បីសុខសន្សំពីឥឡូវនេះបុណ្យគ្រប់កាលណាយើងបានរួចចាក់ទុកទាំងអស់គ្នាអនុមោទនាចឹងឥឡូវនេះយើងចាប់ដើមកាត់កោទីសាតែម្ដងឥឡូវនេះគ្រូកាត់នាំមុខម្នាក់បន្តិចម្នាក់បន្តិចទៅហើយក្រោយពីហ្នឹងយើងចាំជួយកាត់ទីកោគ្នាទៅណាបាទបងមកជួយមួយមកបាទបានប្រសងពីព្រះអង្គគ្រូសាលចាំកាន់សក់មកនេះដើម្បីកាន់គ្រូកាត់ហើយពីផ្ទះមកដែរហើយទេសាអាខាតន្តាតាក់ចោចាំសក់ទាំងឡាយរោមទាំងឡាយមិញទាំងឡាយចោចទាំងឡាយបាក់ទៅ
ាបីកត្រៃហ្នឹងអ្នកជួយកាត់បន្ថែមជួយកោអ្នកជួយកោយើងនេះយើងកាត់គាត់ទៅដងទៅកាត់គាត់ទៅនេះទៅយើងកាត់គាត់ទេសាយោមីទៀតថាសំខាន់កាត់ចោលសំខាន់ឡើយរួមទាំងឡើយមិនទាំងឡើយចោតទាំងឡាយស្បែកទាំងឡាយជារបស់មិនស្អាតជាកាយពុកបីមិនទៀងជាទុកជាអនត្តាស្មានខ្លំសាស្មានត្រឹមតែមានមរោគស្បែកធ្លាយអស់ទៅសូន្យទៅពលនេះនេះទៅជួយកាត់យកខ្សែកាត់ប្រហើយទៅតាមក្រោយគ្រុំជួយចាប់ហើយទៅត្រៃយើងអត់គ្រប់កេសាលោមាអ្នកថាសន្តាតាក់ចោលសក់ទាំងឡាយរោមទាំងឡាយស្មិញទាំងឡាយកញ្ចក់ទាំងឡាយស្បែកទាំងឡាយជាបងមួយទៀតជាតុកជាអនត្តាកាយនេះជាកាយពុខុយជាកាយមិនស្អាតក្តំក្តៅរោគជារបស់ពុខុយមិនគួរជាទីប្រាថ្នាឡើយជាសាលោមាអ្នកថាសន្តាតាក់ចោសក់ទាំងឡាយរោមទាំងឡាយមិញទាំងឡាយត្រចោទាំងឡាយស្បែកទាំងឡាយជួកាយនេះជាកាយមិនស្អាតជារបស់ពុកផុយជួពើមថើមមានត្រឹមតែមានរូបមិនទៀងទៅទុកអនត្តាសក់ទាំងឡាយរោមទាំងឡាយមិញទាំងឡាយត្រចោទាំងឡាយស្បែកទាំងឡាយជារបស់មិនស្អាតជាកាយពុកផុយគួរបដិកោមិនមែនជារបស់ខ្លួនមានត្រឹមតែមានរូបមានទៀងគួរប្រចាំចោលស
ក់ទាំងឡាយរោមទាំងឡាយមិញទាំងឡាយកញ្ចក់ទាំងឡាយស្បែកដីជារបស់មិនស្អាតជាកាយពុកផុយមានត្រឹមតែមាននឹងរោមមិនទៀងទៅទៅណាតាសក់វិញវិញជួយកាប់ឲ្យអន់ទៅចង់ខ្លួនទេណាអត់អីទេដាច់ចឹងហើយបោឈាបោឈាឈាមខ្លះហ្នឹងមិនដាច់ពេញឈាមហ្នឹងបាត់កាត់ហើយណ៎អ្នកសក់វែងវែងណ៎សក់វែងវែងច្រើនហ្នឹងជួយជួយកាត់សក់វែងវែងឲ្យខ្លីហ៎កៅផ្ទះមកហើយកៅផ្ទះមកហើយហើយនោះបាទនេះទៅកៅកៅជុំគ្នាអាចារ្យចាស្វាយរៀងបានកៅសក់ប៉ុន្មានដងហើយលើកទី2ហ៎
cháu đám tờ cao một tay rồi nè cha nè có cái đấy chụp tay lên bay vậy. Cao, chạm cao phong nó cao, chạm phong. Xuống một lẽ. Cao ấy. Đéo, cha na vô mấy. Là sợ đọc vinh xóa nó nghe. Là mà tất nó đọc vinh. Làm ơn nó làm dân miền đó ơi, ơn làm mà vô thêm. Thế này. Đại lý tới sma tới à sở bố đại sma sợ ơi ớt sẵn rồi chẳng cao sở lọc một đôi có ta đã chắc có ta nhạc có hai ta nhạc cao chè cao và to đó តោះនឹងកាប់ដីរៀងរៀងខ្លួនទៅយើងយកទៅកាប់ដីរៀងខ្លួនទៅមកដាក់កន្លែងណាតំណងបាទឡាមណាមានមានមាន
ះឡាងចុះដងឡាងមានណានេះអឺហើយយកសក់ទៅកប់អូកោឡាងប្រហែលទៀតទៅហ្នឹងឲ្យឡងតិចហ្នឹងប្រហែលអូកក់សម្បូរតិចកក់សម្បូរណាលេងឡាងតិចទៅឲ្យបានស្អាតអូកាត់កាត់មិនចេះកោជឿកក់សក់អានកក់សក់អឺចូលពេញកាច់ពេលចប់មកដាក់នេះដាក់ទឹកនេះចាំដងឡានមួយទៀតនេះខែមឡានមួយទៀតនេះខែមឡានមួយទៀតនេះមានកណ្ដាស់ទឹកឲ្យមកណាជាងថ្មីនេះជិះមកយូរណាកោហកគាត់ហើយយាយអេមកនេះហកសាប់ហើយយាយអុយហើយយាយអុយវិញហើយយាយអុយអាយាយអុយគាត់ធ្លាប់កោញឹកណាយាយពីតាប្រហែលណាអានោះដាក់យាយពីតាប្រហែលមួយសិនចាំតតាមកោនៅសញ្ញាគេរកយាយភេវិតាគាត់ជំនាញជាងគេអង្កោសក់អាចអ្នកមកគាត់កោហ្នឹង
ហើយនេះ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 ឡានមួយអត់ទេដល់ឡានអត់អត់ទេចឹងនិយាយថាឡានវិញកោកោគាត់ហើយចឹងនិយាយថានេះជាប់នេះវាថ្មីនេះវិញទៅបាច់ច្រឡំឡានសក់វែងសក់វែងឈប់សំសាទសំឡប់ពលីផ្លិចត្រាប់នៅវែងវែងហឺឈួយដាក់ទឹកហើយហើយនឹងកោមកទៅក៏ដាក់ទឹកខកសម្បូរហើយហើយខ្ញុំចិច្ចមុខពេកបាក់មុខឡើងលើបន្តិចទៅបានកោអត់នេះហ្នឹងហើយសេរីដាក់យតាលើបមុខតិចហ្នឹងហើយចាំឲ្យកោចាំឲ្យស្មើមិនតាមគាត់តែឈុសចោលមកសាអស់សិនចាំលេងតាមក្រោយនោះស្រួលតែត្រាប់ឈុសតែ1ដល់10នាក់កោពីវលាធေါ်មិញទៅណាកោជាកោទៅគឺតានឹងបាក់វាលើបន្តិចមិនអស់មកស្មាដៃស្រួលតែតិចតិចតាំងមុខហ្នឹងហើយដងឡានជាន់អត់ទេអត់ដៃទេអេលេងចាំត្រូវកោតចាំមានចាំផងអូមានកោយកសក់ទៅកប់មុនទៅក៏បានអត់អីទេ
ភាឆាប់មកតាន់សេវាកោនមានតែមកយឺតពេកអត់កោឯងតាមហ្នឹងតាមមានមិញឲ្យមកប្រអប់មិញទៅតាមមិញមានណាមិញមិញមកឲ្យប្រអប់តើចាតាកោតអីកំចាំយាយអនុញ្ញាតអីមកសក់ដោះវិញទេជឿអាត្មាទៅបោជាពធរទៅតាន់ជុំគ្នាមួយសាក់5ចារអីនេះមកបាច់ប្រហែលថ្នេអូច្រើនថ្នេដល់ចឹងឲ្យអស់ខ្លះចឹងដល់ចឹងម៉េចអើចាត់ការមកតើកុំស្ទាក់ស្ទើរមកតើសក់ដោះទៅតាមឯងថានិយាយរឿងអាត្មាទៅក៏ត្រូវមកមកមកដាក់ហើយមកមកអាត្មាទៅនេះមកចូលមកមកបានប្រមោយទៀតហើយចូលមកទៅតែមកមកទុកសិនអើនិយាយរឿងអាត្មាអ្នកនេះក៏ត្រូវមកអើចាំមកកូនព្រះមកមកមកយកយកវាដាក់ដាក់សក់មកសក់យើងដោះវិញទេយើងពេញបងកំចិត្តអើមួយទៀតមកមកបាច់ដែរមកចូលមកបាច់ដែរទេមកមកសក់អស់ប៉ុណ្ណឹងហើយនៅសំណោះឲ្យទៀតយកមកណាមកកាត់មកតិចឲ្យយាយមួយទៀតមកមកកាត់នេះតិចអើកំកំកិតគេឆ្ងល់គិតយកប៉ុននេះគិតរឿងយកប៉ុនគិតគេឆ្ងល់អីនឹងហើយតាន់និស័យនៅមានមកចាំលើកដៃសំណាំឡើងយកខ្ញុំប្រាប់ដៃសេះស្រាលណាស់ហើយយាយផ្ដាំផ្ញើអាត្មាទៅថ្ងៃមិញជួយមើលតាផងឥឡូវមើលឲ្យមើលឲ្យគ្រប់ហ្មងកាត់សក់ឲ្យទៀតនេះកេសាបានស្មារតីទៅទៅហើយកេសាលោមេខាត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 ាសក់ទៅរោគទៅត្រចោលទៅនឹងទៅ
កាយកុខុយគួរបតិផលនិងទៀងទៀតតុកគឺអនត្តាយ៉ាងចង់ទៅណាគេថាគេចោលយើងទៅណាគេថាអាចប់ស្ដាយគាត់ទៅតែឥឡូវដល់តិចទៀតដល់វែនយើងយាយតុកណាគេតាប់ពីទីអឺហើយកោកោឲ្យត្រៀមដល់វិញជាប់ហើយដល់នេះសាយមានហើយអើតប៉ុនគ្រប់ហាត់បច្ច័យគ្រប់ដល់ហើយហើយតាំងចិត្តបានសក់ម៉ានដងហើយតាំងពីដឹងក្តីមកពីដងមកដងតែតាមបានផ្លប់មួយហ៎ហើយបានពេញចិត្តកូនប្រុសមកជីវិតយ៉ាងហើយក៏បានកោសក់ពោះយកមិនម្ដងអញ្ចឹងហ៎ចូលចិត្តផអត់អីទេផ្លេចចောင်းចောင်းផងហើយឲ្យតែប្តីគេឲ្យមកមុនមកណៃថាគេព្រមហើយយើងអត់ស្គាល់បានរៀបកន្លែងនេះណា
អីទៅណាវាថាមានអីណា